បានសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បានថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបៀបតម្លើង version ថ្មីរបស់ iPhone ដែល iPhone ទម្លាក់មកនៅថ្ងៃទី19ខែ11 2019នេះគឺ version iOS 13.2.3 បាទដែលបងប្អូនធ្វើការតម្លើងបាននឹងចាប់ពីទូរស័ព្ទស៊េរី iPhone 6s 6 Plus ឡើងទៅបាទអញ្ចឹងសម្រាប់ទូរស័ព្ទអ្នកដែលគាត់ប្រើស៊េរីក្រោម 6S ហ្នឹងគឺมันអាចតម្លើងនៅ version 13រហូតមកដល់ថ្ងៃនេះបានទេបាទអញ្ចឹងសប្តាហ៍នេះស៊េរីក្រោមចាប់ពី iPhone 6S ហ្នឹងគឺតម្លើងបានត្រឹមតែ iOS 12.2 ទេបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់តម្លើងហ្នឹងបងប្អូនទី1គួរតែមានថ្មនេះឲ្យលើសពី 50% បាទទី2បងប្អូនត្រូវមាន internet wifi connectionហើយចំណុចទី3នឹងបងប្អូនគួរតែមានទំហំទូរស័ព្ទឲ្យលើសពី 1GB បើនៃទំហំដែល free space នឹងគឺលើសពី 1GB ឡើងទៅជាការល្អបាទអញ្ចឹងដើម្បីធ្វើការតម្លើងនឹងអត់មានអីបានទេគឺបងប្អូនចូលទៅកន្លែងពាក setting ដែលរូបពណ៌ប្រភេទដូចនេះបាទអញ្ចឹងចូលទៅ setting នេះមកបន្តមកទៀតបងប្អូនអស់ទៅរកពាក្យថា general បាទអញ្ចឹងកន្លែង general នេះហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា software update នេះបាទអញ្ចឹងចុចកន្លែង software update នេះមកវានឹងធ្វើការ check នៅ version update នេះបាទអញ្ចឹងវាកំពុងតែ check អញ្ចឹងសម្រាប់បងប្អូនដែលប្រើជាមួយ internet 3G ឬក៏ 4G ហ្នឹងมันអាចធ្វើការ install បានទេបងប្អូន install បានតើតែបងប្អូនមាន internet wifi connection ដូចនេះបានអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើ 3G ឬ 4G ហ្នឹងគឺកន្លែង download install ហ្នឹងគឺបានន័យថាវាអត់ឲ្យជឿជាក់ទៅមុខបានទេបាទអញ្ចឹងសម្រាប់អ្នកដែលគាត់មាន wifi internet connection ហ្នឹងឬក៏ sea hotspot ហ្នឹងអាចតម្លើងបាននៅ version របស់គេនឹងបានអញ្ចឹងដើម្បីធ្វើការតម្លើង version ហ្នឹងបងប្អូនគ្រាន់ចុចទៅពាក្យថា download and install នេះមកបាទអញ្ចឹងវានឹងទាមទារបងប្អូនវាយនៅ password ដែលជា password របស់ទូរស័ព្ទរបស់បងប្អូននៅពេលដែលបងប្អូនបើកទូរស័ព្ទហ្នឹងបាទអញ្ចឹងសម្រាប់ការតម្លើងហ្នឹងគឺបងប្អូនចូលទៅមើលកន្លែងពាក្យថា more នេះគឺបងប្អូននឹងឃើញជាមួយនឹងការ update version 13.2.3 នេះគឺវានឹងធ្វើការ update ទៅលើអ្វីខ្លះបាទអញ្ចឹងគេនឹងដាក់នៅកន្លែងនេះហើយបន្តមកទៀតបើសិនជាបងប្អូនចង់មើលព័ត៌មានឲ្យច្បាស់ជាងទៅគឺបងប្អូនចូលកន្លែង for information បងប្អូនចុចកន្លែង link គេនេះគឺនឹងឃើញជាមួយនឹង version ថ្មីគឺ version 13.2.3 នេះជាភាសាអង់គ្លេសថាតើគេ update អ្វីខ្លះបាទអញ្ចឹងដើម្បីធ្វើការ update ហ្នឹងគឺបងប្អូនចុចពាក្យដែលខ្ញុំប្រាប់មិញគឺ download and install នេះមកវានឹងទាមទារនៅ password បាទរបស់បងប្អូនអញ្ចឹងចំពោះការវាយ password ត្រូវហើយនៅពេលដែលតម្លើង version ហ្នឹងគឺมันមានប័ណ្ណជាមួយនឹងកម្មវិធីឯកសាររូបភាពឬក៏សារអ្វីផ្សេងៗទេបាទអញ្ចឹងมันមានប័ណ្ណអ្វីទេវាគ្រាន់តែតម្លើងនៅ version ថ្មីដែលជាងហេតុតែចំនួនថ្មីហ្នឹងគឺចំនួន 13.2.3 ហ្នឹងបាទអញ្ចឹងខ្ញុំសូមវាយ password របស់ខ្ញុំបាទបន្ទាប់ពីវាយ password បោះហើយយើងនឹងឃើញ version នេះបន្ទាប់ពី version នេះត្រូវហើយប្រែថា password របស់យើងត្រូវហើយយើងនឹងឃើញឡើយនេះគឺវាចាប់ដើម world ដែរបាទអញ្ចឹងវានឹងធ្វើការឆែកនៅ password របស់យើងបាទអញ្ចឹងបន្ទាប់ពីឆែកត្រូវហើយវានឹង world ឡើងនេះវិញដូចខ្ញុំនិយាយអញ្ចឹងបាទនេះ world នេះអញ្ចឹងបងប្អូនសូមរួមចាំជាមួយនឹងការ download ជាមួយនឹងទំហំ version 13.2.3 នេះឲ្យចប់បងប្អូននឹងឃើញផ្ទាំង load មកមួយវាថា install now បងប្អូនចុច install មកបងប្អូនរួមចាំឲ្យចប់ជាមួយនឹងការចប់ជាមួយនឹង process install នេះបងប្អូននឹងបាននៅចំនួនថ្មីគឺចំនួន iOS 13.2.3 នេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំនេះខ្លីៗមានតែប៉ុណ្ណឹងងាយៗសម្រាប់បងប្អូនអរគុណសូមជម្រាបលានិងសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលវីដេអូក្រោយៗបន្តទៀត